អូអូបានហឹងពីសួរបាទបងប្អូនទៀតហើយថ្ងៃនេះជាមួយនឹងទឹកច័ន្ទស្ទូចត្រីបាទថ្ងៃនេះបាទទៅបងសំណាញ់បងប្អូនតើបានយកកាមេរ៉ាទៅមេឃវាភ្លៀងនោះទៅគេថាទំនប់ដាច់ទំនប់ដាច់ទៅមើលម៉ែដាច់របស់គេមែនរត់ម៉ូតូទម្រាំបានទៅមើលបងប្អូនបានងំបានហើយ10 20គីឡូដែរបាទបាទបានកាមេរ៉ាឬមែនទៅចាំថតឲ្យស្អាតនោះប៉ុន្តែអត់មានមេយុភ្លៀងបានយកឲ្យទៅអ្នកនរគ្នាបាទចាំស្ដាប់លេងស៊ីនរគ្នាបងប្អូនបងប្អូនអូយចូល3គីឡូប៉ានេះនេះបាទនោះចាក់នោះទៀតធំណាស់ត្រីមែនត្រីគេហើយមើលឲ្យមើលត្រីបាទអាមួយម៉ែត្រមិនយកចាញ់ហើយអធំ2មែនអើហ៎ប៉ុណ្ណាយកចេញហើយចាដាក់តម្រងជួរមកចេះដាក់តម្រងជួរមកចេះដាក់តម្រងជួរមើលប៉ុណ្ណាអើត្រីក្បៃមានមកនេះត្រីគេណែស្គាល់ត្រីក្បៃគេនោះហើយត្រីខ្លះនោះហ៎អានំគីកងអាមរ៉ាញ់នេះកងក្លូនេះតែគាត់ហើយទៅណាស្ងោណាស្ងោយកស្ងោគេថាបានកងហ៊ីហ៊ីហ៊ីឡាដៃបងប្អូនតាមកនៅ3គីឡូអាត្រីប៉ានីនមួយ3គីឡូត្រីឡាប់យ៉ាបាទអឺទៅបងនៅបងគេបងវាទឹកវាធ្លាយអពុទ្ធទេតើវាធ្លាយហ្នឹងហើយបានប៉ណ្ណឹងខែជា3 4បាត់ប៉ណ្ណឹងខែជាបាន3 4ដែរបងប្អូនជាផ្ញើផងវាដូចហ្នឹងបាទក៏ផ្ញើចុចទីតាម follow YouTube ខ្ញុំបាទម្នាក់មួយផងបងប្អូនឈ្មោះដែលខ្ញុំដាក់នៅនឹងមុខហ្នឹងឯងបាទអរគុណច្រើនបងប្អូនបាទហើយនឹងជួយទៀតតាមផេក